សួស្តីជំនួមភាសាបាទអ្នកដែលស្វែងរកវីដេអូនេះមានប្រយោជន៍ចោះយើងមកហាត់រៀនទាំងអស់គ្នាមកអញ្ចឹងលោកគ្រូនាំរៀនលឿនទេមិនអញ្ចឹងអីបាទចាប់ដើមមេរៀនទី19មេរៀនទី19ជួយជាអ្នកផ្ញើជើងជួយជាអ្នកផ្ញើជើងបាទជួយជាអ្នកផ្ញើជើងជាដដែលដដែលជួយជាអ្នកផ្ញើជើងបាទន័យថាជួយជាអ្នកនឹងត្រូវប្រកបផ្សំនឹងជើងឲ្យបានទៅជាសំលេងមួយបាទជួយជាអ្នកផ្សំថ្មីបាទផ្សំថ្មីវាមានសំលេងវាឧទាហរណ៍តែម្ដងឧទាហរណ៍ចំចំគឺសជើងខអានថាសថោបាទសថោក៏ណាសជើងខសថោសជើងតើស្តើស្តើបាទសជើងតើស្តើស្តើស្តើយូរថយរត់មកចឹងពីខ្លះយូរថអញ្ចឹងបើយើងថាវាពិបាកតោះស្តើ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 ចឹងទៅសជើងណោស្នោស្នោឆ្ងល់ដែរគេអត់ប្រើជើងណោណាបើថាជើងណោធំពេកគេមិនសូវប្រើបើមិនចាំម៉េចគេអត់ប្រើទេចឹងសជើងណោក៏ស្នោណាស្នោស្នាយើងទៅសជើងបស្បស្បល្អណាស់សជើងបស្បសជើងពើស្ពើណាស្ពើចឹងគូនអានអានអាផ្សំគ្នានឹងមើលស្ថោស្ទើស្ទើស្នោស្នោបស្បស្ពើស្ពើបាទម្ដងទៀតអានឲ្យចេញស្ថោស្ថោស្ទើស្ទើស្នោស្នោបោស្បោស្បើអញ្ចឹងគាត់ត្រូវចេះអបជួយអ្នកផ្ញើជើងឬក៏ផ្សំជើងទាំងឲ្យច្បាស់ណាផ្សំវាឲ្យចេញសិនចំណាំវាឲ្យបានអាមួយយើងបកកបមួយយើងអានបកកថាសជើងខសថដល់ពេលអានយើងអានតែម្ដងគឺសថជួយអ្នកថ្មីគាត់ណាអញ្ចឹងវាច្រើនដែរយើងបានគេឲ្យគាត់រៀនណោះចឹងស្ដាប់លោកគ្រូទាំងអស់គ្នាទាំងជនរួមភាសាដែលស្វែងរកវីដេអូនេះបាទចង់ចេះចង់ដឹងភាសាខ្មែរហើយស្ដាប់ភាសាខ្មែរបានណាអញ្ចឹងចាប់ដើមសថអេសថេនឹងតស្ថិតសថអេសថេនឹងតស្ថិតបាទស្ថិតបាទនៅណាមួយចឹងស្ថិតនៅផ្ទះស្ថិតនៅទុំពេញស្ថិតមួយទៀតអានោះមិននិយាយដល់វាទេតោះសតើអ៊ឹសតឹនឹងងើស្ទឹងស្តើអ៊ឹសតឹងើស្ទឹងបាទលោកគ្រូអានឲ្យមួយមួយស្ទឹងវាស្ទឹងបើអានលីសូស្ទឹងស្តើអ៊ូស្ទូវិញចោស្ទូចស្តើអ៊ូស្ទូចោស្ទូចបាទស្ទូចត្រីហ្នឹងណាបាទដាក់នុយដាក់អីតាស្តើអ៊ូស្ទូងើស្ទូងស្តើអ៊ូស្ទូងើស្ទូងបាទស្ទូងអីស្ទូងគាត់លឺដែរគាត់ឃើញដែរស្ទូងស្រូវបាទយកស្រូវទៅដាក់ក្នុងទឹកណាក៏ដាក់ស្រើសម្រាប់នោះក៏ត្រូវតិចតូចណាគេដកតាស្នោមោស្នោបតមួយស្នប់ស្នោមោស្នោបតមួយស្នប់បាទស្នប់ណាបើសិនជាភាសាអង់គ្លេសគេយកបតហ្នឹងមកដាក់ពីលើហើយចង់និយាយថាស្នោអក់ណាអាហ្នឹងវាជាស្អក់ស្នប់ហ្នឹងបោស្នប់ដោយអង់គ្លេសហៅគេមានស្អក់អត់គេមានស្អាក់បាត់ខាត់អីចឹងទៅតោះស្នោអែស្នែងើស្នែងស្នែងណាស្នែងស្នែងអីស្នែងក្បីបាទស្នែងគោស្នែងក្បីស្នែងហ្នឹងវាដូចជាស្អីដែលដោះពីលើក្បាលហ្នឹងណាបាទយើងថាខ្លួនយើងមានដូចកញ្ចក់ដោះពីរាមដៃឬក៏ថ្មិញស្នែងដូចថ្មិញដែររឹងរឹងមួយគ្នាហ៎តោះស្នោអេស្នេនឹងតស្និតស្នោអេស្នេនឹងតស្និតស្និតណាស្និតហ្នឹងអីគេក្រាស់ក្រាស់ទុយក្រាស់ណាស់ហ៎តសក់មកណា
បាទមួយទៀតសិនជេងបាទណ៎ដែរអញ្ចឹងអ្វីដែរចេញមរៀមរៀមមកស្ញេះអញ្ចឹងដូចគ្នាអញ្ចឹងជេងមិនមិនមិនស្និតដែរបាទជេងមានថ្មវិញច្រើនណាហើយរៀងដូចគ្នាសបអែស្បែកអង្គស្បែកបបអែស្បែកអង្គស្បែកសបអែស្បែកបបអែស្បែកស្ពើអ៊ីស្ពៀណូស្ពៀនស្ពើអ៊ីស្ពៀណូស្ពៀនស្ពើអីស្បៃស្ពើអីស្បៃបាទមកសាអានមកទូសលេងលេងមកគូនអានថាម៉េចស្ថិតធាងស្ទាំងស្ទឹងស្អឹកជុំស្ទូចទុងស្ទូងស្នប់ស្នប់ណៃណៃណឹងស្និតស្និតបែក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 ពៀនពៀនបៃបាទល្អណាស់អ្នកទាំងអស់គ្នាអញ្ចឹងយើងបន្តតាហាត់អានពាក្យពីព្យាងណាពីនឹងវែងតោះសថអេសថេនឹងតស្ថិតសថអេសថេនឹងរោសថេសថអេសថេតស្ថិតថអេសថេអេសថេអានថាបាទស្ថិតស្ថេរមួយទៀតគេអានថាថិតថេស្រដៀងគ្នាដែរគេអត់ដាក់សទៀតហ្នឹងអញ្ចឹងថិតថេឬក៏អានេះស្ថិតស្ថេរស្ថេរភាពស្ថិតស្ថេរស្ទើអ៊ូស្ទូញចោស្ទូចត្រអីត្រីតើអ៊ូស្ទូញចោស្ទូចត្រអីត្រីអានថាស្ទូចត្រីបាទស្ទូចត្រីស្ទូចអីទៀតស្ទូចមានស្ទូចត្រីហ៎មានស្ទូចក្តាមដែរអត់អត់សើចណាគឺត្រីស្នោអែស្នែងងើស្នែងតើអ៊ីខ្ទីងើខ្ទីងស្នោអែស្នែងងើស្នែងតើអ៊ីខ្ទីងើខ្ទីងស្នែងខ្ទីងខ្ទីងហ្នឹងដូចជាក្បីហ្នឹងមើលទៅដូចគូអ្ហាឯងវាកោងកោងហ៎យើងមិនសូវឃើញទេសត្វប្រៃហ៎ស្នែងខ្ទីងតោះស្នោអេស្នេកនឹងតស្និតស្នោអេស្នេកនឹងតស្និតចអេជេងកជេកចអេជេងកជេងឲ្យអានសិនអានថាស្និតជេកស្និតជេកបាទស្និតជេកស្និតសក់អានខុសគ្នាក៏ណាសបអែស្បែងក៏ស្បែកជើអឺជើងងើជើងសបអែស្បែងក៏ស្បែកជើអឺជើងងើជើងអានថាស្បែកជើងស្បែកជើងអញ្ចឹងស្បែកជើងយើងសន្មតថាអ្វីដែលយើងយកមកពាក់ការពារជើងរបស់យើងណាសម្រាប់ដើរស្រួលហ្នឹងហើយកុំឲ្យឈឺកុំឲ្យមុតបើជន់ដីស្មៅមិនសូវអីបើជន់ដីដុំថ្មវាអាចមុតជន់បលាអញ្ចឹងណាតែបើតាមធម្មតាស្បែកជើងមកន័យថាអវយវៈការពារខ្លួនយើងហ្នឹងខាងក្រៅស្បែកជើងយើងណាបែកយើងណាបែកជើងស្បែកដៃណាប៉ុន្តែពេលខ្លះមិនជាពេលខ្លះហើយជាទូទៅស្បែកជើងយើងសំដៅទៅលើរបស់យើងពាក់ការពារជើងអញ្ចឹងមកគេប្រើពាក្យតំណប់ជើងទ្របតំណប់ទ្របជើងពាក់ដែរតែយើងមិនសូវប្រើយើងប្រើស្បែកជើងជាងតោះទៅមុខស្បអៃស្បៃរើរឿងរឿងស្បអៃស្បៃរឿងស្បៃរឿងបាទស្បៃរឿងគឺជាផ្កាគាត់ណាស្ពើអៃស្បៃក្តោអោក្តោបោក្តោបាទអៃស្បៃក្តោក្តោកោក្តោបោបាទស្បៃក្តោគាត់ណាស្បៃក្តោមូលមូលណាកាវិចចឹងយ៉ាងអង់គ្លេសតោះស្ពើអ៊ីស្ពៀនណូស្ពៀនអាស្រៈពេញតួកអាការអសកាស្ពើអ៊ីស្ពៀនណូស្ពៀនអអាអាស្រៈពេញតួអាស្រៈពេញតួកអាការអសកាកមួយកាបាទលោកគ្រូឲ្យអានអាស្រៈពេញតួពីព្រោះអានឹងគឺជាអាស្រៈពេញតួបាទយើងមិនប្រើវិជាភ្ជួយជំនះទេណាមួយពាក្យនឹងប្រើជាមួយបាលីសំស្ក្រឹតអញ្ចឹងមកគាត់ជាស្រៈពេញតួហើយអានគាត់ណា
ចឹងអាសក់និយាយទៅអាខ្យល់អហ្នឹងភាគច្រើនគឺជាស្រាក់ហើយបាទយើងមិនថាមិនសូវថាវាជាជួញជាអ្នកទេដោយសារយើងអត់សូវច្បាស់យើងច្រើនច្រឡំវាតោះអានលីលីមកគុនអេបាទអានឡើងវិញថាអាថាទេបាទបកក្នុងចិត្តទៅត្រីណែងខ្ទីងស្ងាត់ជេកជេកបាទយើងអានយកបាយជើងស្បែកបាយជើងស្បែកស្បែករឿងស្បែកក្តោបស្បែកក្តោបស្ពានអាកាសស្ពានអាកាសតោះហាត់បកកជាមួយគ្នាទាំងអស់គ្នារោអេរីជរិយហើយអេធាណៅអ៊ីនីបណៅអ៊ុំបនុំតើអេពេញៅពេញមើអ៊ីមៀណៅមៀនបើអ៊ីស្ពៀណៅស្ពៀនអាស្រាក់ពេញតួកអាកាសកាសញ្ញាខណ្ឌហានថារាជធានីភ្នំពេញមានស្ពានអាកាសបាទយើងអានរាជធានីក៏បានរាជធានីក៏បានដែរវាពេញពាក្យវារាជធានីយើងហៅរាជបុត្រចឹងរាជបុត្រយើងមិនអានរាជបុត្រទេវាអត់សូវព្រោះមាត់យើងណាព្រោះពាក្យប្រើជាមួយបាលីសំស្ក្រឹតត្រូវរួមគ្នាអាពាក្យអស់ហ្នឹងវាមានសំឡេងកតុយជាច្រើនណាអញ្ចឹងរាជធានីនេះអ្នកខ្លះគេចង់កបកអានណាធានីធានីតែគេណាតោះមកសក់អានសក់អេមហ្វេឡាមហ្វលមកអេមេញោមាញ់ញោអំខ្ញុំតើអ៊ូស្ទុតើអ៊ីស្ទាតើអើទៅតើអ៊ូស្ទុញចោស្ទុញត្រអីត្រីអែស្រាក់ពីងទួតើអ៊ូស្ទឹងស្ទឹងបងអាយក្បែររកក្បែរស្ពើអ៊ីស្ពៀនស្ពៀនម៉ោម៉ោថ្មសញ្ញាខណ្ឌម្សិលមិញខ្ញុំស្ទូស្ទាទៅស្ទូចត្រីអាយស្ទឹងក្បែរស្ពៀនថ្មម្ដងទៀតអត់សុខច្បាស់អាហ្វាល់មិញខ្ញុំស្ទូស្ទាទៅស្ទូចត្រីអាយស្ទឹងក្បែរពីថ្មបាទអញ្ចឹងលោកគ្រូសូមវិភាគប្រាប់កូនអញ្ចឹងពាក្យទាំងឡាយណាដែលផ្ដើមដោយអក្សរអហ្នឹងយើងហៅស្រាក់វិញទួទៅអត់ធ្វើខុសទេបងណាជាពិសេសពាក្យដែលប្រើជាមួយបាលីសំស្ក្រឹតរត់ពាក្យទាំងឡាយណាដែលផ្ដើមដោយអក្សរអពួកដូចយើងហៅ a a a ឃើញទេបាទនឹងគឺជាសិនណាតែដឹងថា a a a គឺជាជាស្រាក់យើងមិនថាការគេគេទៅទៅអាហ្នឹងវាជាជួយជាអ្នកបាទហើយអក្សរអនឹងវាសំឡេងវាពាក់កណ្ដាលស្រាក់ផងហើយនឹងជួយនេះយើងប្រើក្នុងភាសាខ្មែរយើងដែរតោះចុងក្រោយគេគាត់ណាណៅអ៊ីនីដោយអ៊ីរីកអាកាណៅកានតមួយកានបើអីបអីស្បៃបាអ៊ីពីអង្គពាកបតមួយពាកស្បអែស្បែងកស្បែកជើអឺជើងងើជើងតើអើទៅបអេសបេះស្បអៃស្បៃរើអឺរឿងរឿងនៅអ៊ីនីងៅនឹងដងកដកស្ពើអីស្បៃសញ្ញាខណ្ឌនីរីកាន់ស្បៃស្បៃជើងទៅបេះស្បៃរឿងនឹងដកស្បៃម្ដងទៀតនីរីកាន់ស្បៃពាក់ស្បៃជើងទៅបេះ
3រឿងនឹងដក8បាទដក8គេសរសេរពាក្យដកដកដកឃ្លាអញ្ចឹងដើម្បីឲ្យកូនក្មេងស្រួលអានស្រួលប្រកបណាកុំឲ្យវែងពេកហើយស្បៃរឿងមិនសំជាបេះប្រហែលទេតាមពិតទៅក្តិចមើលទៅក៏ណាស់ត្រួយស្បៃរឿងបេះឬក៏បលេះក៏បានដែរតាអញ្ចឹងយើងមើលខាងក្រៅក៏ណាស់មានអីខ្លះអូរូបតំណាងឲ្យពាក្យក៏ណាស់ហើយនឹងលំហាត់ស្រីសពចង់អញ្ចឹងអានមើលកូនគេអានថាម៉េចអេធានីបាទភ្នំពេញមានស្ពានអាកាសបាទមាន1 2 3ដែរយូរយូរទៅអាចនឹងមានច្រើនដោយសារការខិតខំប្រឹងប្រែងទាំងអស់នេះណាការប្រមូលពុនការបងពុនជួនរត់ហើយរត់ត្រូវចេះចាត់ចែងតាមចឹងទេវាយឺតណាគុណអឺរូបនេះគឺអានថាម៉េចអានថាស្ទូងនេះគឺស្ទូងហ្នឹងយកស្នើទៅតាមយើងគុណណាមិនដឹងគេតាមស្រើដោះដោះចេញជាសំណាមហើយគេដកទៅដោតទឹកសាថ្មីទៅគេហៅថាស្ទូងបាទចឹងអ្នកគ្នាយើងមកអានមេរៀនមួយសាទៀតណាបាទអានហុចអានទៀតអានតើចេះចាំហើយចេះអានបានល្អចាប់ដើមមេរៀនទី16ចុញយៈញាក់ញើជើងបាទឆោតើស្នោស្បោសពើថាត់ថឹងស្ទឹងស្ទូចស្ទូចស្ទូងស្នាប់បាទអឺស្នែងស្នែងអឺស្និតស្និតស្បែកស្បែកស្បៃស្បៃពៀនពៀនបាយបាយបាទស្បៃហ្នឹងហៅណាតោះឆាត់ទេខ្ទូតៃស្នែងខ្ទិញស្នាត់ជេងស្បែកជើងស្បៃស្បៃរឿងបៃក្តៅពៀនអាកាសពៀនអាកាសបានរបស់ខាងអស់គ្នាធានីភ្នំពេញមានស្ពានអាកាសបាទប្រកបនឹងចិត្តមកសើមាញ់ខ្ញុំផ្ទុះទីទៅផ្ទុះតែអាយផ្ទឹងក្បែរស្ពានថ្មនេះនេះកាន់ស្បាយតែកបាយជើងទៅបេះស្បាយរឿងនឹងដកស្បៃបាទអរគុណអ្នកនរគ្នាដែលបានខិតខំណាតាមដាននិងមើលនិងអានបាទជួបគ្នានៅវីដេអូក្រោយ